សូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌគណៈបកប្រជាជននិងធ្វើវិសាស្ត្រកម្មច្បាប់គណៈបកនយោបាយសេរីភាពលើពិភពលោកឆ្នាំ2016កម្ពុជាមិនមានសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋពេញលេញលោកដូណាល់ទូសលើកឡើងថាអាមេរិករបស់លោកដូណាល់ត្រាំជាការគំរាមកំហែងអឺរ៉ុបហ្វីលីពីនសូមឲ្យចិនចូលល្បាតនៅក្នុងដែនសមុទ្ររបស់ខ្លួន លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានប្រកាសស្នើឲ្យសមាជិកគណៈបកប្រជាជនកម្ពុជាយកច្បាប់ស្តីពីគណៈបកនយោបាយទៅធ្វើវិសោធនកម្មដើម្បីបន្ថែមថាអ្នកដែលជាតន់ដិតគឺមិនអាចធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានឡើយគណៈបកសង្គ្រោះជាតិថាការធ្វើវិសោធនកម្មនេះនឹងធ្វើឲ្យប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយទន្ទឹមនឹងនេះក្រុមអ្នកវិភាគនៅកម្ពុជាបានព្រួយបារម្ភយ៉ាងខ្លាំង សិនមេសារីកាມັນបងអងឡាយគណៈអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជានឹងធ្វើលើកការងារនេះដោយយកច្បាប់ស្តីពីគណៈបកនយោបាយទៅឲ្យសភាវិសោធនកម្មប៉ុន្តែគណៈបកនៅមិនទាន់បញ្ជាក់ពីការបរិច្ឆេទនៃការវិសោធនកម្មនេះនៅឡើយទេនេះគឺជាការបញ្ជាក់ពីលោកប៉ែនបញ្ញាសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មការនីតិកម្មរបស់រដ្ឋសភាថ្លែងប្រាប់វិសុបារាំងអន្តរជាតិ លោកប៉ែនបញ្ញាបានបញ្ជាក់ថាការវិសោធនកម្មនេះគឺជាចេតនាដ៏ត្រឹមត្រូវព្រោះថាគណៈបកកណ្ដាលអំណាចចង់ឲ្យប្រជាពលរដ្ឋធម្មតាដែលមិនមែនជាតន្ត្រិតធ្វើជាប្រធាននិងអនុប្រធាននៃគណៈបកនយោបាយសម្រាប់ការចូលរួមបោះឆ្នោតបន្ថែមពីនេះក្រុមអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាមែនទែនទៅលោកសំរងស៊ីគឺបានបាត់សិទ្ធិនយោបាយរួចទៅហើយទៅតាមច្បាប់របស់កម្ពុជាព្រោះថាលោកគឺជាតន្ត្រិតគួរឲ្
ជាតិប្រជាធិបតេយ្យនៅកម្ពុជានឹងដើរថយក្រោយនៅពេលដែលគណៈបកកណ្ដាលអំណាចចង់ធ្វើច្បាប់ដើម្បីគៀបសង្កត់ប្រធានគណៈបកនយោបាយណាមួយនោះលោកអេងចៃអៀងអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបន្ថែមថាយុទ្ធវិធីចង់បញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីពីគណៈបកកណ្ដាលអំណាចគឺមិនមានប្រសិទ្ធភាពនោះទេព្រោះថាសង្គមលទ្ធិប្រជាធិបតេយ្យជីវិតអ្នកនយោបាយគឺអាស្រ័យលើការគ្រប់គ្រងរបស់ប្រជាពលរដ្ឋ បន្ថែមពីចេតនាវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះទៀតវានឹងធ្វើឲ្យស្ថានភាពនយោបាយនៅកម្ពុជាកាន់តែតានតឹងឡើងតាមតឹងឡើងព្រោះថាគណៈបកប្រជាជនកម្ពុជាបានវិសោធនកម្មលុបចោលវប្បធម៌សន្តិនិរវាងគណៈបកទាំងពីរហើយទាំងនាយករដ្ឋមន្ត្រីនិងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលនៅតែបន្តដឹងនឹងមានបំណងបង្កទ្រព្យសម្បត្តិលោកសំរងស៊ីថែមទៀតផង ចំណែកឯលោកសំរងស៊ីវិញក៏នៅតែបន្តវាប្រហារដោយត្រង់ត្រង់នឹងឌឺដងមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងថ្នាក់ដឹកនាំនៃគណៈបកប្រជាជនកម្ពុជាដដែលចំពោះស្ថានភាពនយោបាយបែបនេះអ្នកវិភាគនៅកម្ពុជាមានជាអាចលោកអ៊ូវិរៈមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះអ្នកនយោបាយដែលតែងតែប្រើវិធីកម្ចាត់កម្ចាយដៃគូប្រកួតយ៉ាងដូចនេះ ហើយថាស្ថានភាពនេះនឹងធ្វើឲ្យប្រជាពលរដ្ឋនិងអ្នកវិនិយោគទាំងទ្រង់ខ្លាំងនិងព្រួយបារម្ភយ៉ាងខ្លាំងផងដែរអ្នកវិភាគបានមើលឃើញថាការវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះគឺជាច្បាប់ទី3ហើយដើម្បីប្រឆាំងនឹងបុគ្គលជាជាងច្បាប់ដែលបម្រើផលប្រយោជន៍ជាតិជារួមលោកអ៊ូវិរៈបានបន្តថាច្បាប់ស្តីពីគណៈបកនយោបាយដែលគណៈបកប្រជាជនកម្ពុជាចង់វិសោធនកម្មដែលប្រឆាំងនឹងបុគ្គលនេះគឺនឹងធ្វើឲ្យប្រ
ក្រុមមតិភាគតិចនៅក្នុងរដ្ឋសភាបានថ្លែងប្រាប់សមាជិករបស់ខ្លួនកាលពីរសៀលម្សិលមិញកុំឲ្យភ្នាក់ផ្អើលចំពោះរឿងរ៉ាវដែលគេបង្កឬក៏បង្កើតកាន់តែច្រើននោះខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់នៅក្នុងកិច្ចប្រជុំផ្ទៃក្នុងជាមួយនឹងថ្នាក់ដឹកនាំមូលដ្ឋានគណៈបក្សសង្គ្រោះជាតិនៅខេត្តកំពង់ចាមលោកកឹមសុខាបានសង្កត់ធ្ងន់ថាគណៈបក្សសង្គ្រោះជាតិត្រូវផ្ដោតលើកិច្ចការឈ្មោះទៅរកការ
បានសម្រេចដំកល់សេចក្តីសម្រេចរបស់កោជបតុកជាបានការពេញលេញទាំងមូលដែលមានន័យថាបានបដិសេធការស្នើសុំរបស់គណៈបកសង្គ្រោះជាតិឲ្យលុបឈ្មោះជនសង្ស័យថាជាជនបរទេសដាប់បួនអ្នកបន្ថែមទៀតហើយដោយសវនកម្មពីថ្ងៃកន្លងមកដែរលោកស្រីមេងសុភារីប្រធានយុគថានីតិកម្មនិងការបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាគិតមកដល់ថ្ងៃទី3នៃសវនកម្មរបស់ក្រុមប្រឹក្សាធម្មនុញ្ញមានជនបរទេសសរុប 568នាក់ហើយ
ដែលក្រុមប្រឹក្សាធម្មនុញ្ញទទួលស្គាល់ថាជាអ្នកមានសិទ្ធិបោះឆ្នោតទោះបីជាជនបរទេសមួយចំនួនបានសារភាពថាជាជនបរទេសក្តីតែសម្រាប់បកសង្គ្រោះជាតិទទួលយកមិនបានទេតើតានីសូមស្ដាប់ប្រសាសន៍របស់លោកស្រីមេងសុភារីដែលជាការរៀបចំជូនដោយស្រីសុភ័ក្រ มันอาจจะตัวโยบ้านตรองท้ากรมศึกษาจำนวนเรียกในกรมศึกษาทอมนุ่นปุ่มบ้านเฟอร์กาสำอางให้อ้อยบ้านละอ่อนจมพุ่งจมน้อยได้ที่กี่ครั้งตามเหมือนดังบ้านเลือกหรือก้อนเนี่ยตำนางหรือก้อนตามเหมือนดังบ้านเลือกหมดเตะที่กี่ต้องจำไล่มาจำนวนนั่นคือก้อนตัวก้อนถ้าล้วนปัจจัยจนเจ็บบ่อเป็นปัจจุบันเหม็นให้จำนวนนี้กรมศึกษาทอมนุ่นอยากบ้านเฟอร์กาโยเคยจมพุ่งจมน้อยมวยนั่งเตะมันได้ปนนกไว้ได้ขยมบ้านเลือกในขนมอังสวรรค์นาคาต้อง
លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកនេះបានគូបញ្ជាក់ថានឹងមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីបីរូបរបស់ខ្លួនចូលទៅបំភ្លឺនៅសភាតាមការកោះអញ្ជើញរបស់តំណាងរាស្ត្រគណៈបកប្រឆាំងនោះទេនេះក៏ព្រោះតែគណៈបកមិនចូលប្រជុំសភាលោកហ៊ុនសែនបានបញ្ជាក់ប្រាប់សារព័ត៌មានអនឡាញ Face News យ៉ាងដូចនេះថាខ្ញុំមិនអនុញ្ញាតឲ្យទៅបំភ្លឺនៅសភានោះរួមមានរដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋមន្ត្រីក្រសួងកសិកម្មនិងរដ្ឋមន្ត្រីក្រសួងការងារ អង្គការអន្តរជាតិ Freedom House បានចេញផ្សាយរបាយការណ៍មួយនៅដើមឆ្នាំ2017នេះដែលបានវាយតម្លៃនឹងចាត់ថ្នាក់ប្រទេសកម្ពុជាថាមិនមានសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋនៅក្នុងរបាយការណ៍នោះក៏បានបង្ហាញថាកម្ពុជាក៏មិនមានសេរីភាពសារព័ត៌មានពេញលេញដែរអ្នកនាំពាក្យរដ្ឋាភិបាលថារបាយការណ៍នេះមិនបានឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជានោះទេសឹងភារៈជូនព័ត៌មាន អង្គការអន្តរជាតិដែលឃ្លាំមើលសេរីភាពនិងលទ្ធិប្រជាធិបតេយ្យលើពិភពលោក Freedom House បានផ្ដល់ពិន្ទុរួម31ដល់ប្រទេសកម្ពុជាក្នុងចំណោមប្រទេស195លើពិភពលោកតាមរយៈរបាយការណ៍សេរីភាពលើពិភពលោកឆ្នាំ 2017របស់ខ្លួនចេញផ្សាយចុងខែមករាឆ្នាំ2017នេះពិន្ទុ31ក្នុងចំណោមពិន្ទុពេញ100គឺមានន័យថាកម្ពុជាជាប្រទេសដែលមានពលរដ្ឋមិនមានសិទ្ធិសេរីភាពពេញលេញទេខណៈប្រទេសដែលមានសេរីភាពបំផុតលើពិភពលោកគឺស៊ុយអាត Norway នៃពីសំខាន់ដែលរបាយការណ៍នេះសិក្សាស្រាវជ្រាវគឺសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋសិទ្ធិនយោបាយអង្គការនេះបានផ្ដល់ពិន្ទុមួយសម្រាប់ប្រទេសដែលមានសិទ្ធិនយោបាយច្រើនបំផុតហើយពិន្ទុ7សម្រាប់ប្រទេសដែលមានសិទ្ធិនយោបាយតិចបំផុតចំពោះសិទ្ធិនយោបាយកម្ពុជាទទួលបាន6ពិន្ទុដែលបានន័យថាកម្ពុជាស្ថិតនៅកៀកប្រទេសដែលពលរដ្ឋមានសិទ្ធិនយោបាយតិចបំផុតចំណែកសេរីភាពពលរដ្ឋវិញអង្គការអន្តរជាតិនេះបានផ្ដល់
ដែលមានបន្ទុកប្រាំដែលមានន័យថាកម្ពុជាស្ថិតនៅក្បាលប្រទេសដែលពលរដ្ឋមិនសូវមានសេរីភាពក្នុងចំណោមសាយសប្រាំបួនប្រទេសដែលត្រូវបានកំណត់ថាជាប្រទេសមិនមានសេរីភាពនោះកម្ពុជាក៏ជាប្រទេសមួយស្ថិតនៅក្នុងនោះដែរតែក្នុងតំបន់អាស៊ានវិញកម្ពុជាមានពិន្ទុល្អជាប្រទេសឡាវនិងវៀតណាម កាលពីឆ្នាំ2016កន្លងទៅប្រទេសកម្ពុជាបានទទួលពិន្ទុ32ក្នុងចំណោមប្រទេសរបស់ការសប្រាំលើពិភពលោកលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី1ខែកុម្ភៈថាអង្គការនេះបង្កើតឡើងដើម្បីធ្វើវិធានសាសនាតែប៉ុណ្ណោះលោកបន្តថារបាយការណ៍នេះមិនមែនបង្ហាញពីភាពជាក់ស្ដែងនៅក្នុងប្រទេសនីមួយៗទេហើយអង្គការនេះបង្កើតរបាយការណ៍នេះឡើងដើម្បីឲ្យប្រព័ន្ធផ្សព្វផ្សា
លោកឈឿនប៊ុនឆនដែលល្បីល្បាញនៅក្នុងការបង្ក្រាបបទនេសាទខុសច្បាប់និងអនុវត្តច្បាប់អន្តរប្រវេសន៍ទៅលើជនជាតិវៀតណាមនាពេលកន្លងមកនោះនៅពេលនេះត្រូវបានលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្រេចផ្លាស់ប្ដូរនិងតែងតាំងទៅជាអនុប្រធាននាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃអគ្គស្នងការដ្ឋាននគរបាលជាតិនេះបញ្ជាក់តាមសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃកាលពីថ្ងៃទី 27 ខែធ្នូឆ្នាំ 2016បន្តែទើបដល
ឆ្លងដែនត្រូវផ្ទេរទៅជាអធិការនគរបាលស្រុកកោះធំជំនួសវិញ
ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែកុម្ភៈខាងមុខនេះអាចនឹងមានភ្លៀងកក់ខែនៅផ្នែកខ្លះនៅក្នុងរាជធានីភ្នំពេញខេត្តស្វាយរៀងព្រៃវែងកណ្ដាលតាកែវកំពង់ស្ពឺនិងកំពតដែលសារតែជ្រលងសម្ពាធខ្ពស់និងខ្យល់មូសុងអេសានបាននឹងកំពុងគ្របដណ្ដប់លើប្រទេសកម្ពុជានេះបាទតាមការព្យាករណ៍កាលពីម្សិលមិញ ជាសមាជិកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនយោបាយពីលោកប្រធានក្រុមប្រឹក្សាអឺរ៉ុបលោកដូណាល់ទូសបានថ្លែងដោយកាត់សម្គាល់ឃើញនាលងាចថ្ងៃអង្គារទី31មករាថាចាប់ពីពេលនេះតទៅអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតីដូណាល់ត្រាំជាការគម្រាមកំហែងសម្រាប់អឺរ៉ុបដូចជាប្រទេសរុស្ស៊ីចិនឬមួយក៏ពួកអ៊ីស្លាមជ្រុលនិយមអញ្ចឹងដែរលោកដូណាល់ទូសបានចាត់ទុកសេចក្តីថ្លែងការណ៍មួយចំនួនរបស់រដ
Podamin. លោកប្រធានក្រុមឧស្សាហ៍រ៉បដូណាល់ទូសបានថ្លែងយ៉ាងដូចនេះនៅក្នុងសម្បត្តិមួយផ្ញើទៅកាន់ប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលរ៉បទាំង 22 ខែធ្នូក្នុងថ្ងៃអង្គារទី 31 មករាលោកដូណាល់ទូសបានពន្យល់ច្បាស់ថាសេចក្តីថ្លែងការណ៍គួរឲ្យព្រួយបារម្ភរបស់រដ្ឋបាលថ្មីអាមេរិកនៅក្នុងស្ថានភាពភូមិសាស្ត្រនយោបាយពិភពលោកសព្វថ្ងៃបានធ្វើឲ្យអនាគតអឺរ៉ុបស្ថិតក្នុងភាពស្រពិចស្រពិលខ្លាំងណាស់ ដោយនិយាយយោងលើគម្រោងរបស់អឺរ៉ុបក្នុងការរៀបចំពិធីសាទរខួបគម្រប់70ឆ្នាំនៃសន្ធិសញ្ញាទីក្រុងរ៉ូមនាដំណាច់ខែមីនាខាងមុខលោកប្រធានក្រុមប្រឹក្សាអឺរ៉ុបបានប្រើសម្ដីវាយប្រហារលើរដ្ឋបាលថ្មីអាមេរិកថាកំពុងព្យាយាមបំផ្លាញសម្បត្តិផលនយោបាយការបរទេសអាមេរិកក្នុងរយៈពេល70ឆ្នាំកន្លងទៅនេះ ប្រតិកម្មរបស់លោកដូណាល់ទូសពេលនេះបានកើតមានឡើងបន្ទាប់ពីលោកប្រធានាធិបតីថ្មីអាមេរិកដូណាល់ត្រាំបានផ្ដល់ចំណាប់អារម្មណ៍ឆ្កឹះឆ្កៀលអង្គការមួយចំនួនដោយយ៉ាងរិះគន់តិទៀនអូតង់ថាជាអង្គការគ្មានប្រយោជន៍ឬមួយក៏សារតូអង់គ្លេសដែលបានដកខ្លួនចេញពីអឺរ៉ុបព្រមទាំងជំរុញប្រទេសផ្សេងឲ្យធ្វើតាមអង់គ្លេសជាដើម ក្រៅពីវាយប្រហារលើរដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំលោកប្រធានក្រុមប្រឹក្សាអឺរ៉ុបដូណាល់ទូសក៏បានវាយប្រហារលើចិនដែលកំពុងពង្រីកមហិច្ឆតាយោធានៅក្នុងសម្បត្តិចិននិងវាយប្រហារលើនយោបាយរុស្ស៊ីរបស់លោកប្រធានាធិបតីពូទីនដែលទន្ទ្រានឈ្លានពានប្រទេសជាខាងខ្លួនពិសេសអ៊ុយក្រែន នៅផ្ទៃក្នុងអឺរ៉ុបលោកដូណាល់ទូសបានបរិហារពីកំណើននិងការគំរាមកំហែងពីពួកអ្នកជាតិនិយមនិងពួកអ្នកស្អប់ជួនបរទេស នៅចុងបញ្ចប់នៃសម្បត្តិលោកដូណាល់ទូសបានអំពាវនាវអឺរ៉ុបឲ្យចាត់វិធានការបន្ថែមដើម្បីលើកស្ទួយអឺរ៉ុបនិងឆ្លៀតនិយាយដាក់ផ្លែផ្កាឲ្យលោកដូណាល់ត្រាំថាការរួមគ្នាជាកម្លាំងការបែកបាក់គ្នាធ្វើឲ្យយើងចុះខ្សោយ ចំណែកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃអង្គារបានឯកភាពគ្នាជាឯកច្ឆន្ទអំពាវនាវឲ្យមានការត្រឡប់ទៅអនុវត្តបទជប់បាញ់គ្នាឡើងវិញជាបន្ទាន់នៅក្នុងប្រទេសអ៊ុយក្រែនបន្ទាប់ពីមានការប៉ះទង្គិចគ្នា 3 ថ្ងៃបណ្ដាលឲ្យមានអ្នកស្លាប់យ៉ាងតិចណាស់ 13 នាក់ជាមួយគ្នានេះក្រុមប្រឹក្សាសន្តិសុខក៏បានបង្ហាញពីក្តីបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពកាន់តែគ្រោះថ្នាក់ឡើងគ
ឬទ្វីកូឌូតាក់ទីចង់ឲ្យចិនបញ្ជូនកប៉ាល់លបាតទៅក្នុងដែនសមុទ្រស៊ូលូរបស់ខ្លួននៅមុខមេបញ្ជាការកងទ័ពដែលទើបឡើងកាន់តំណែងលោកប្រធានាធិបតីឌូតាក់ទេបានប្រកាសថាលោកបានស្នើសុំរួចហើយទៅរដ្ឋាភិបាលចិនឲ្យបញ្ជូនកប៉ាល់លបាតទៅភៀកខាងត្បូងហ្វីលីពីនដើម្បីជួយប្រយុទ្ធប្រឆាំងក្រុមចោរសមុទ្រអាប៊ូសៃយ៉ាហ្វដែលបានតាំងខ្លួនជាបណ្តាញអង្គការរដ្ឋអ៊ីស្លាមនៅអាស៊ីយើងស្ដាប់
ដែលបានបង្ហាញថាលោកបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីហ្វីលីពីនលោកឌុយតាក់ទេវិញបានបាក់ដៃចំហស្វាគមន៍វត្តមានកប៉ាល់ចិននៅសមុទ្រភាគខាងត្បូងហ្វីលីពីនលើកការគេមិនសមមិនប្រធានាធិបតីហ្វីលីពីនឌុយតាក់ទេបានថ្លែងថាលោកបានសូមជំនួយពីចិនចង់ឲ្យចិនបញ្ជូនកប៉ាល់បាល់របស់ខ្លួនទៅក្នុងសមុទ្រស៊ូលូដែលស្ថិតនៅចន្លោះប្រទេសម៉ាឡេស៊ីហើយនិងហ្វីលីពីនតាមលោកឌុយតាក់ទេដើមបាក់ចូ
ចិនអាចារ្យចរនៅក្នុងសមុទ្រអន្តរជាតិដើម្បីចូលរួមប្រៀបប្រឆាំងទៅនឹងក្រុមឧទាមអាប៊ូសាយាត់ដែលកំពុងធ្វើជាចោរសមុទ្រចាប់ចម្រិតកប៉ាល់ទំនិញបរទេសយើងនឹងសប្បាយចិត្តនឹងឃើញវត្តមានកប៉ាល់ចិននៅទីនេះគឺដើម្បីល្បាតតែមុខប៉ុណ្ណោះប្រធានាធិបតីហ្វីលីពីនបាននិយាយយ៉ាងដូចនេះក៏ប៉ុន្តែមិនបានបញ្ជាក់ថាតើចិនបានផ្តល់ចម្លើយយ៉ាងណានោះទេ
ក៏ឡងមកហ្វីលីពីនបានពឹងផ្អែកទៅលើជំនួយយោធាអាមេរិកដើម្បីប្រឆាំងទៅនឹងក្រុមឧទាមបំបីទឹកដីអាប៊ូសាយាហ្វក៏ប៉ុន្តែហ្វីលីពីនក្រោមការដឹកនាំរបស់ប្រធានាធិបតីថ្មីលោកឌីតាក់តេបានបែកខ្នងដាក់អាមេរិកនឹងបានងាកទៅចង់សម្ព័ន្ធភាពជាមួយនឹងចិនបើទោះបីជាប្រទេសទាំងពីរកំពុងតែឈ្លោះដណ្ដើមទឹកដីនៅក្នុងសមុទ្រចិនខាងត្បូងក៏ដោយតែតាមលោកឌីតាក់តេការចាប់ចម្រិតកប៉ាល់ទំនិញនៅសមុទ្រសូ
ជាពិសេសគឺការបាត់បង់ប្រាក់ចំណូលពីការចរាចរណ៍ជើងទឹកនិងការខាតបង់ធ្ងន់ធ្ងររបស់ក្រុមហ៊ុនធានារ៉ាប់រង ការិយាល័យជើងទឹកអន្តរជាតិបានវិនិច្ឆ័យថានៅខែនេះចំនួនចាប់ចម្រិតបានកើនឡើងខ្ពស់នៅក្នុងដែនទឹកភាគខាងត្បូងហ្វីលីពីន ឥណ្ឌូនេស៊ីដែលបានចូលរួមល្បាតដែនទឹកជាមួយនឹងហ្វីលីពីនហើយនឹងម៉ាឡេស៊ីធ្លាប់បានព្រមានថាសមុទ្រស៊ូលូនឹងអាចក្លាយជាអនាគតសមុទ្រស៊ូម៉ាលីដែលកប៉ាល់ទំនិញឧស្សាហ៍រងគ្រោះដោយការវាយប្រហារចាប់ជំរិតទាលុយពីក្រុមចោរសមុទ្រសមាជិកថាក្រុមមូទីមអាប៊ូសាយ៉ាហ្វបានភ្ជាប់ខ្លួនទៅក្រុមជីហាតអង្ការរ៉ូអ៊ីស្លាមនៅប្រទេសស៊ីរីសម្រាប់លោកប្រធានាធិបតីហ្វីលីពីនឌុយតាក់តេ ក្រុមតបប្រៃហ្វីលីពីនអាប៊ូសាយ៉ាហ្វដែលរស់អាស្រ័យទៅលើលុយបានមកពីការចាប់ជំរិតមនុស្សហើយនឹងកប៉ាល់ទំនិញនោះកំពុងតែចង់ពង្រីកឥទ្ធិពលរបស់ខ្លួនយកកោះមីនដាណារបស់ហ្វីលីពីនមកធ្វើជាទឹកដីកាលីហ្វានៅតំបន់អាស៊ីរដ្ឋបាលក្រុងសាន់ហ្វ្រង់ស៊ីស្កូបានដាក់ពាក្យប្តឹងជំទាស់ជាលើកទីមួយរបស់ខ្លួនកាលពីថ្ងៃអង្គារប្រឆាំងនឹងលោកដូណាល់ត្រាំអំពីការសម្រេចរបស់លោកដកហូតមូនីធិសហព័ន្
ការបោះឆ្នោតសម្រាប់បេក្ខភាពគណៈរដ្ឋមន្ត្រីសំខាន់របស់លោកប្រធានាធិបតីដូណាល់ត្រាំដែលបានបង្ខំឲ្យការបោះឆ្នោតត្រូវពន្យាពេលគណៈកម្មាធិការនៃព្រឹទ្ធសភាបានរំពឹងថានឹងអនុម័តបេក្ខជនដែលបានតែងតាំងជាច្រើនរូបនៅក្នុងសប្តាហ៍ទី2នៃអធិបតេយ្យភាពរបស់លោកដូណាល់ត្រាំតែបព្វជិតធិបតីថ្លែងថាពួកគេចង់បានព័ត៌មានបន្ថែមទៀតអំពីសកម្មភាពហិរញ្ញវត្ថុនៃសុខភាពបេក្ខជនសំខាន់មួយចំនួនលោកត្រាំបានថ្លែង
ដែលបានលើកឡើងពីការជាប់ពាក់ព័ន្ធគ្នារវាងការសម្លាប់អ្នកកសែតពីរនាក់និងចំណាត់ខ្មាំងបារាំងអ្នកកសែតវិទ្យុបារាំងអន្តរជាតិ RFI បានជួបសម្ភាសន៍ដោយផ្ទាល់អន្តរការីជាតិនីហ្សេដែលបានចូលរួមចរចាឲ្យមានការដោះលែងចំណាត់ខ្មាំងបារាំងពីដៃរបស់ក្រុមជីហាត់នៅឆ្នាំ 2013នៅក្នុងបទសម្ភាសន៍មន្ត្រីនីហ្សេបានអះអាងថាការសម្លាប់អ្នកកសែតនៅម៉ាលីគ្មានជាប់ទាក់ទងទៅនឹងការចរចាដោះលែងចំណាត់ខ្មាំងនោះទេ ខ្ញុំរំចាំតែកៅសាលក្រមចូលសភាពតិលោកនេះខ្ញុំយល់លុយអត់មានយល់រឿងទៅលក្ខណៈនេះទេខ្ញុំទាមឲ្យលោកមកឡាបន្តែសាលក្រមមុនគេគឺសាលក្រមរបស់ឯងសម្បត្តិបើតាណាសាលក្រមនេះហើយនឹងតកតាប់ច្បាប់សន្តិការការពារប្រតិបត្តិលោកសាលក្រមរំចាំហើយដល់ពេលរៀនលោកថាស្នាក់ការកណ្ដាប់ដាក់ឈ្មោះសាលនេះវិញចឹងទេលោកអាស្នាក់ការកណ្ដាប់លោកនៅឡើយ ភ្លាមៗលោកសំរងស៊ីឆ្លើយតបជាសំណេរនៅលើ Facebook ថាការគម្រាមកំហែងទាំងនេះបង្ហាញពីភាពស្លន់ស្លោរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានលោកសំរងស៊ីខ្ញុំរំចាំតែកៅសាលក្រមមុនគេគឺសាលក្រមរបស់ឯងសម្បត្តិបើតាណាសាលក្រមនេះហើយនឹងតកតាប់ច្បាប់សន្តិការការពារប្រតិបត្តិលោកថាសាលក្រមរំចាំហើយដល់ពេលរៀនលោកថាស្នាក់ការកណ្ដាប់ដាក់ឈ្មោះសាលនេះវិញចឹងទេលោកអាស្នាក់ការកណ្ដាប់លោកនៅឡើយ
ដោយសារតែរូបគាត់យល់ឃើញយ៉ាងច្បាស់ថាគាត់មិនអាចរៀបរៀងឆន្ទៈប្រជារាស្ត្រខ្មែរដែលចង់ឲ្យមានការផ្លាស់ប្ដូរគាត់បែរជាមករករឿងកាន់តែសាហាវឡើងមកលើរូបខ្ញុំពីព្រោះខ្ញុំគឺជានិមិត្តរូបនៃការតស៊ូប្រឆាំងអំណាចផ្ដាច់ការនិងអំពើពុករលួយរបស់គាត់ក្នុងក្រុមគ្រួសារគាត់ទន្ទឹមនឹងនេះអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានឆ្លើយតបបន្ថែមលោកយ៉ាំសវណ្ណ លោកជាសំរងវិញមិនស្បាយសំណោះអាយុជីវិតរបស់ខ្លួនផងឬអ្នកត្រង់សម្បត្តិមកទីបន្ទួយដែលអាចទៅរឹកអូសមកបុគ្គលប្រកាសជាខ្លួនមានការសោះស្រាយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអ៊ុនសែនអង្គរួចរត់គាត់រត់មានច្រើនដីនៅកំពង់សោមទៅមានដីមានមួយចំនួនប៉ុន្តែឲ្យការផ្សព្វផ្សាយសារទៅវិញបានទៅមានអ្នកសើបហើយ កលៃណាស្អីកលៃណាកលៃណាបារម្ភនេះសុំបិការឲ្យតាសាក្រុមចូលសាភរមួយបងឯងសុំទៅទីហើយ50មានបើទីហើយ50មានបងសុំបិការការពីឲ្យដើម្បីប្រសិទ្ធភាពរបស់សមរិទ្ធីនៅណាលោកបារម្ភដើម្បីរឿងចាប្រធានក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកសុនឆៃវាតម្លៃចំពោះការប្រមានរបស់នាយករដ្ឋមន្ត្រីនៅកម្ពុជាពីការផ្សព្វផ្សាយដងក៏យើងធ្លាប់ដឹងដែរថាគណៈ ដែលយុរមតៃលោកមានបំណងយ៉ាងម៉េចទៅឡាការបានធ្វើការងារមិនសក្ខភាពពីបំណងរបស់ដែលយុរមតៃទេអឺក៏ប៉ុន្តែអ្វីដែលសំខាន់ពីបានបញ្ជាក់ដែរក្នុងការងារនយោបាយមិនមែនឧបករណ៍ទេគឺពជារះពជារះឆន្ទៈបពរដ្ឋពលរដ្ឋយល់ឃើញខ្ញុំបារម្ភខ្លាចការធ្វើបែបនេះវាធ្វើឲ្យពលរដ្ឋលោកអត់សប្បាយចិត្ត ហើយគ្រប់គ្រងគណៈបកសង្គ្រោះជាតិកណ្ដាលទេគឺចង់និយាយទេអ្នកវិភាគលោកមន្ត្រីចាន់វិបុលបានមើលឃើញថាទាំងអស់នេះគឺជាយុទ្ធសាស្ត្រវិជ្ជាពុតចំណុចនេះលោករដ្ឋមន្ត្រីបានជោគជ័យហើយការពីដែលគាត់ធ្វើការបំផ្លាញគណៈបកហ៊ុនស៊ិនបៃក៏រំសារានមរិតហើយឥឡូវនេះខ្ញុំឃើញថាជាមេតូតមួយតដែលដើម្បីប្រាប់ប្រាស់ទៅលើមេដឹកនាំគណៈ សង្គ្រោះជាតិអញ្ចឹងឯងហើយចំណុចនេះហើយដូចខ្ញុំបញ្ជាក់ថាមានដំណំបច្ចុប្បន្ននេះខ្ញុំមើលឃើញមានដំណំគណៈបកទាំងពីរលោកនៅតែប្រើប្រាស់សារជាសត្រូវយកដៃគូជាសត្រូវបង្ហាញសាច់ដុំហើយយើងដឹងច្បាស់ណាស់គណៈបកជួនគឺមានតែភូមិបំពុលណាមួយទីគឺបំផ្លាញគណៈបកសង្គ្រោះជាតិហើយគឺទីមួយបំផ្លាញប្រជាប្រិយភាពទីពីរបំផ្លាញរដ្ឋាភិបាល សម្រាប់អ្នកវិភាគរូបនេះការគម្រាមកំហែងពីប្រមុខបកកណ្ដាលអំណាចនេះគឺជាលទ្ធផលដែលហូរចេញផងដែរពីការបន្តវាយប្រហាររបស់មេបកប្រឆាំងដែលកំពុងរួមរត់ដោយបណ្ដឹងហើយបន្តនៅទីខ្លួននៅក្រៅប្រទេស គណៈដែលមានដំណងគណៈបច្ចេកទេសលោកសមាជិកលោកនៅតែបន្តប្រើប្រាស់សាសានយោបាយទៅកម្មវិធីនយោបាយដែលអាចជាពីការប្រកាសជាការចាប់កំហុសបានរបស់គណៈជាជួនទៀតអញ្ចឹងនេះគឺជាកលយុគធ្ងន់ហើយសម្រាប់គណៈបច្ចេកទេសហើយក៏ជាបញ្ហាប្រចាំតាមសង្គមកម្ពុជាដែរពីព្រោះថាយើងអត់ទាន់មានគណៈបច្ចេកទេសយើងឃើញមានតែអមជាតិឡើងហើយដើម្បីធ្វើការប្រកួតប្រជែងតែយើងសង្ឃឹមថាមិនទាន់មានគណៈបច្ចេកទេសអាចមួយចំនួនបានទេនៅក្នុងរយៈពេ
ក៏បញ្ជាក់ផងដែលថាលោកសំរងស៊ីកំពុងជាប់បណ្ដឹងចំនួន 5 នៅក្នុងខ្លួនទី1គឺបណ្ដឹងលោកហាដំហុងទី2បណ្ដឹងលោកហេងសំរិនទី3បណ្ដឹងលោកសោមសឿនរដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបណ្ដឹងទី4រួមទាំងបណ្ដឹងរបស់កញ្ញាធីសវណ្ណថាដែលជាអតីតអ្នកគ្រប់គ្រងបពប្រឆាំងប៉ុន្តែបច្ចុប្បន្នមានសមាជិកនិងបកកណ្ដាលនាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែន លោកសំរងស៊ីបានបន្តឆ្លើយតបនៅលើ Facebook ថាតាំងពីយូរមកហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រើប្រាស់តុលាការក្រោមបញ្ជារបស់គាត់ឲ្យផាត់ខ្ញុំចេញពីឆាកនយោបាយនៅប្រទេសកម្ពុជាហើយគាត់ក៏បានប៉ុនប៉ងកំចាត់ឬបំបែកគណៈបក្សសង្គ្រោះជាតិបន្ទាប់ពីគណៈបក្សសំរងស៊ីដូច្នេះវាគ្មានអ្វីប្លែកទេនៅក្នុងការប៉ុនប៉ងដល់ថៅទាបរបស់លោកនាយករដ្ឋមន្ត្រីនេះ លោកសំរងស៊ីបានបន្តឌឺដងទៀតថាគាត់នឹងទទួលបរាជ័យយ៉ាងអាម៉ាស់និងជាស្ថាពរនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរពីព្រោះគណៈបក្សសង្គ្រោះជាតិនៅតែរួបរួមគ្នាហើយកាន់តែរឹងមាំរហូតដល់ទទួលជ័យជំនះយ៉ាងត្រចះត្រចង់នៅក្នុងការបោះឆ្នោតឆ្នាំ2017និង2018ចំពោះស្ថានភាពនយោបាយនៅកម្ពុជាដែលកំពុងតែវិវត្តកាន់តែស្រួចស្រាវទៅ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខបកកណ្ដាលអំណាចបានប្រកាសពីគម្រោងវិសោធនកម្មច្បាប់គណៈបកនយោបាយជាច្បាប់ដែលនឹងបិទផ្លូវទាំងស្រុងនៃអាជីពនយោបាយរបស់លោកសំរងស៊ីនៅកម្ពុជា
Dương ban và đáy của đáy của cây trai mưu thầy. Tại lượng đi hoa tế, tới trăm bách thơ vì sao ta nạ khăn, chú mốc. Sao đây chúng ta phải vô lại. Còn tới được thơ, vì sao ta nạ khăn hai sắp bộ mưu thầy. Đặc thang nạ đầy miên tố, hoặc miên sức thơ, và tiên tạng vô bài. Đã tới, chúng miên sức nó có sáu cây à năng. Đã tới ở hoa sức, ta đã đâu. Lấy lô của thiên đây kia. Nạ miên tố cứ, hoặc miên sức thơ và tiên tạng vô bài. Và thiên là đâu của thiên. ตักนโยบายจังกระบอกเด้อเจ้าแม่สอบเนาะตายสมคอมพลีทจังไว้คณะคือไว้ต่อบ้านลูกบัณฑิตจันทร์วิบลผู้ทายยืมมือคือมีตอนไอ้พ้องมีการออกโดมีการบำไปชุมเลงให้มีสถานะเรียนจุดฉานให้มีงานในการบรรทอมมันสหการนี้มีนิทานลูกสำนักซีต่อการสำจัดกระหม่อมเตรียมประสันบ้าขณะปะ ผู้ชี้ชัดชนะขณะเปิดได้รวมอยู่อเมริกาประสันบ้าขณะปะผู้ชี้ชนะชนะไอ้กัมพูชีไอ้เปลี่ยนแต่ชนะที่เชื่อใจท่ากำลังมาไปชี้ก่อนเลยยุทธ์ตะพมปีรัติไปชี้ตะตะไตรเด็กยิ่งการยุทธ์ดังอเมริกาปกติมันรู้ให้หนึ่งเอาไว้ดีกว่าจังหวะที่สันติจิตจังเปล่าเจ็ดจังเปล่ากายจังอารมณ์นี้ ตุ้บใบชนะนโยบายทื่อยังไม่กระดอยวัดบ้านแต่มือต่างหามช่องต่อยก็ดีอย่างนั้นก็ดอยก็นับปาติงปีหนึ่งแนววิพีในกัมพูชาบ้านเมื่อคืนท้าว่าปทอสัมเทเรนหนึ่งเนื้อแต่มีนดอกดาบัตุ้บใบเชี่ยและคันนากระดอยลูกนิยุรัฐมนตรีฮุนเซนเมียนกาปลายดอกดาวสูงปัญญาในปัญญาโนตันได้ในเยี่ยงเบี้ยส่งส้มไปเชี่ยวัดปทอสัมเทเรนไม่จะเมียนตันได้เมียนตามนะเมียนตามขณะจันทร์ใจอยู่ดีรุก ขณะจันทร์ใจอยู่ดีเมียนอาโลก็แต่อาโลมันเป็นมาในเกิดมาเยี่ยช่วยกันบ้างเลยแต่ยืนยันยืนเอาตะเกียบมาแต่เลยยืนยืนจะบูรณาต่อคืออันไหนบอกยืนมาการจะเบี้ยนขบวนนั้นมันจำไปตัวจ๋าดิไอ้ใจมึงนะดำกลมกันไว้ซ่ามาชุ่มปอฮาวาซาโตจะบูรณ์ยอมด่าเขาจะออกคุณด่าจะออกคุณด่าอันเป็นปัญหาเด็กเชื่อมตัวเลยไอ้อาเป็นแบบวันไอ้คนลำติดอยู่ ว่าการยืมเงินดาวไวต่อเพื่อจะบานได้ไอ้ไวต่อจะบริสุทธิ์ได้ก็เอาแต่ต้นจะมวยเรื่องปัญหาไอ้ตัววิ่งตัวเมาฉบับไอ้ไม่ใช่ไวต่อเพื่อบานแต่ไม่โกไอ้ก็ประมาณนั้นลูกสนใจประเทศกรมดำเนินเรียกคณะปาสังครูจีดย้ำก็ก่อนนึกแต่สังคมได้สำหรับโยรำไรก็ลงเลยได้ทางวัดปทอสันตานีนึกออกจากเต ในไอ้ดำเองใช้ยังได้ในการใช้ดำโฮวันยันปนอย่างเด็ดอยู่เป็นเดียวใช้สวรรค์รอดดำปลอมได้หนึ่งหนึ่งฉะนั้นเราได้จะยนต์การนึงลงทางมันเติมชอบได้นั่นก็ล้อมอย่างนั้นเพราะคณะป้าสังกุลชิบชื่อเชี่ยเป็นเต็มเรื่องปัญหาจะเจ๊กเนี่ยนะโยงไปจะเจ๊กเปี่ยววัดปทอสันตันเนี่ยไอ้เวชนายนำหน้าปะบะโยกการจะเจ๊กเนี่ยคือจิตจมเรื่องนั่นหล่ออ้อมันพอดในโครงการควบรวมประเทศคณะป้าโยมาจากออสเตรเลียเชี่ยเนี่ยดอกสลายปัญหาจมูกเนี่ยยังเรียนเลยไ
កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដាយកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនម
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍កម្ពុជា
ปัจจุบันนี้เกมเมอร์เคยทำตามบันไดสังคม Facebook คือสมบูรณ์ตะดอยการประกาศอัมพีวเนียลสไปน์โรคจมหนุยแต่ยังและขณะจิตกรมหรือก็จิบกุลแต่ยังประกาศโรคจมหนุยสำหรับครูนไอ้กันได้หรือก็สำหรับช่วยนนับสิ่งติดกันได้จมในอัมน้อยสำหรับสะทอก็แถลงเตอร์ปรุงเปรียบจีโฮไฮได้จมปูกาสมจมหนุยในการประดับอัมน้อยตามเรีย Facebook นี้คือจะการฉลองบัญชังปีตัดตะเพียบจรัญยังในขนมสังคมขมายจมบรรดาตะปีนี้สำหรับเฮงอุดมและจะการจับสายลังวิง Facebook คือจิตติเป็นยุ่งอย่างคลั่งชมพูสหกลุ่มขมายหาจิตติได้ประมวลผลดมดอยมนุษย์กรุบสตัวบรรณะหา Facebook ก็จิตบันไดดอมีประสิทธิผ่องได้สำหรับการอมเปียวนิวอ้อยประมวลผลดมนุษย์เฟื่องสกามาพิบวัยมุ้ยรอบจางการบิธีสับบรสทอเชดามมือระยะการจงกรอยนี้เนี่ยปรา Facebook คละมีนาฬิกาทำไมมุ้ยได้ปราประบันไดสังกุมมุ้ยนี้ ดับใบส้มจำนวนอุปถัมภ์สำหรับครูนายกระไดนั่งสำหรับแนวดนตรีเสียงติดกระไดได้กำปองแต่แทะในขนมสถานเพียบเวทนี้ได้มีนเสรีรีบรอบชอบได้รูปเพียบมีนแต่งวิดีโอหรือก็คลิปวิดีโอสัมผัสเตี๋ยพองเลยปีนี้บ้านหรือเมื่อเจอเคยทำมันเสริมบ้านเวทนีคลังเต๋ก็มันเสริมจะมีนแนวช่วยฉลาดได้แต่ที่อาจุลบานเอาไว้คละปีตุ่มโนในการทำไมนี้ จำเล่าจำปูสำนวนนี้ประหารจิตเราไปแต่เลือดตะเพียบชานยางตีมุ้ยกีตุ่มน้องจิอาจเกิดบานท้าปวดรถขมายประดามเจตโอนตายเอาที่อันนัดกันแต่จรังจิมุนสลบเปลือดดำเนียนเพียบเชื่อนเลื่อนในวิสัยประปอมสอบสายในใจแบบเซ็งแนะในจองไอเกจุยอุปถัมภ์คือตัวแต่เจสัมดายเพื่อตกสาวคลั่งเพื่อไอหลุมบ้าเวทนี้ หากตัวแต่สถานผิวนุ่งเวียดดนดาบเหม็นแตนเติบบานมีแนวช่วยอุปถัมภ์กองตรอจานตีปีบาเกมันซับซ้ายทาเวตเนียนุ่งมีแนวช่วยลายปีเซ่รอดตะบาตีนุ่งแต่มาดองจุ่มปวดตะเพียบนี้เกก็อาจวิ่งดมไหลบานได้ท้าโดยซาแต่ขมีประปวนเสวะไทยตอมสังคมบานตรำตรึนึ่งครุกรอนดัดดอลเติบปวดรอดขมายคละ สกจัดระหุตรอประกาศไฟเราจำนวนได้เติมบังฮันบัญชีหมดหมดเปิดให้อ้อรบบางเกคมาดับใบบานจำนวนอุปถัมภ์ในเยี่ยมยางเตี้ยคืออัญญาโทมูลธานหรืออัญญาโทเปะปอนแต่มาดองจำนวนจิตขมิ้นมือเคยปีเพียบจับเจินรบบปุกีแตงนุหรือก็มันอายดอสไรตุกลมบารบบปวดแตงนุอัยบานครุบชะลอเหาะเติมเนตแตงลายนุเติมสมรจัดเจงมุกโรคตีเปิงได้โคลนไอ้อัยตอนสะเพียกา ติใบจุ่มปูตะเพียบเนี่ยส้มจุ่มนุ้ยตามเฟซบุ๊กได้บังฮันอาการะหรือสะเพียบเวทเนียหายบานจุ่มนุ้ยจรานเชียดลมดับก็บังฮันพองได้ปีซับรสจนสมัยตุ่มเนิบไอเลยมีนเจ็ดสันดอกจรานหนึ่งมีนกายุดดังจรานเชียงมุนยุดดังจรานเชียงมุนโปรธาตัวแต่เคยรูปเพียบกรอบเปิดลมบ้าเวทเนียเปิดมีนรูปเพียบมีนพอต่างแจ๊สได้ เติมกิจศกเจ็ดปอดจมหนุยคือมันเจ็ดแต่ช่วยด้วยปีมโนเลยที่บ้วนก็ไปชลอบบรรจังทานเนี่ยคละได้ช่วยปอดจมหนุยคือรุมเปิ้งหนึ่งจองบานหมกมอดหมกเวงจะสไดเนเปิลดานเนี่ยขนมเฟซบุ๊กบังข้อบังหันทาตีนาหลงบ้าหนึ่งมีนเนี่ยนามันเนี่ยเวทเนียตระกาจมหนุยบรรท้อนเปิดแต่ดังลำดังดีคายมันลือกโตกตีคลั้งก็มันเซอร์จิมีนเนี่ยลูกได้ช่วยจานประมาณได้บรรทายดอลเรื่องลูกเวียประตูระบายคลังเต้เติมมีนเนี่ย มีนำนาจมีนลอยกะจรานกระเคระพระดามจิงหมกจุยกาจุยแบบนี้ก็จุ่มน้องจีอาจีกาชมาออกกะบานริดหมกริดหมดท่าจีเนี่ยมีนจัดท้อได้ซาแต่ตระบานเกยโยกเติบสับสายเนื้อขนมเฟซบุ๊กปรุงเพียบเลยปีนี้เกก็อาจเกิดตัดดอเซนารายูพลายมวยเตี้ยคือการประกาศไฟโรจุ่มนุ้ยตามประปอนบันไดสังกุมยาโดยฉะนั้นคืออาจีออกกะหล่อจุ่มปัวจุนเคลโคดมวยจุ่มนุ้นเฉลี่ยชมาออกกะเกณฑ์จุ่มนั้น ตามระยะเฟื่องสกามาพิบสฟัสไฟเราจุ่มนุ้ยช่วยนี่ช่วยนู้แต่ที่บังพอดเฟื่องอายกันจอบจุ่มนุ้ยทุกทีจะดำเติมนี้สกามาพิบสายปีตกเศร้าตามบันไดสังคุมก็อาจคลายชีกันเจาะชะลอปีกาเชาะละเว้นเติมเลือดสกามาละเพียบสังคุมระบบขมายผ่องได้มันตายปะเนาะวิโกอาจิกาสไดน์ปีเพียบคว้าจันล้อระบบมันตรีมูลฐาน ได้มันบานรีกาหรือจู่นำนังปีสเพียบกาเจสได้ระบบเรียจองกัดหมดยกตลอดขณะหรือดอสถาบันจำนวนนามวยระบบจิตหากก่ออ้ายในใจบานเซย์มายางเตี้ยถ้าบักการีกาเต๋อคลายทะเลกาโนจิบันตุกระบบคลุ้นหรืออองกับเพียบคลุ้นวิ้งก็อาจถาบานตัวใบจียานากระไดกาอมพีวันเดียวตามบันไดสังกุม Facebook นี้ก็มีประสิทธิ์มายางได้ปรุทาวิอาจเมื่อเคยหนึ่งดังลือตลอดขณะดักนอมขังเลย
យ៉ាងណាមិញការជួយគ្នាទៅវិញទៅមកនៅក្នុងសង្គមគឺជាកាយវិការល្អនិងជាកតាបកិច្ចរបស់មនុស្សជាតិក៏ប៉ុន្តែវប្បធម៌ចែករំលែកជួយសង្គ្រោះគ្នាទំនងជាមិនចាំបាច់ទាល់តែឃើញការលំបាកវេទនានៅក្នុងប្រព័ន្ធផ្សព្វផ្សាយទើបគេចេញមកជួយនោះទេពលគឺសង្គមខ្មែរគួរតែត្រូវមានប្រព័ន្ធសេវាសង្គមបានគុតមុតនិងមានប្រសិទ្ធភាពជាងសប្តាហ៍នេះបើមិនដូច្នោះទេ ពលរដ្ឋខ្មែរអាចនឹងកាន់តែច្រើនឡើងច្រើនឡើងទៅនិងប្រកាសស្វែងរកជំនួយតាម Facebook ជាក់ជាពុំខានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8និងពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2និងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកជាសំណាក់ព្រឹត្តិការណ៍ពិភពលោកកាលពីថ្ងៃសុក្រទី27ខែមករាកន្លងទៅលោកដូណាល់ត្រាំបានចុះហត្ថលេខាលើក្រឹតហាមឃាត់ពលរដ្ឋមកពីប្រទេសចំនួន7ដែលជាប្រទេសមានប្រជាជនភាគច្រើនកាន់សាសនាអ៊ីស្លាមមិនឲ្យធ្វើដំណើរចូលមកក្នុងទឹកដីអាមេរិក ចាប់ពីពេលនោះមកចលនាប្រឆាំងបានផ្ទុះឡើងទាំងនៅក្នុងរូបភាពជាបាតកម្មហាជននិងទាំងការបញ្ចេញមតិប្រឆាំងនៅក្នុងចំណោមសមាជិកសភានិងរហូតដល់តុលាការហើយនិយាយពីតុលាការសំណួរដ៏សំខាន់មួយដែលកំពុងតែចោទឡើងគឺនៅត្រង់ថាតើបំរាមដែលដាក់ចេញដោយលោកដូណាល់ត្រាំនេះវាផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញដែរឬទេសូមស្ដាប់ការអត្ថាធិប្បាយរបស់សេងឌីណានៅសហរដ្ឋអាមេរិកប្រធានាធិបតីគឺជាអ្នកមានអំណាចកំពូលខាងនីតិប្រតិបត្តិ ហើយការដាក់ចេញនូវវិធានការរឹតបន្តឹងលំហូរជនអន្តរប្រវេសន៍វាគឺជាផ្នែកមួយនៃសិទ្ធិអំណាចរបស់លោកប្រធានាធិបតីដូណាល់ត្រាំក៏ប៉ុន្តែវិធានការនេះអាចនឹងត្រូវតុលាការកំពូលលូកចោលទៅវិញប្រសិនបើចក្រមរុខឃើញថាវាផ្ទុយនឹងរដ្ឋធម្មនុញ្ញហើយការរំលោភឬមិនរំលោភលើរដ្ឋធម្មនុញ្ញនេះហើយដែលជាចំណុចកំពុងតែមានការប្រទីងប្រទង់គ្នាយ៉ាងខ្លាំងរវាងក្រុមអ្នកគ្រប់គ្រងនិងអ្នកប្រឆាំងទៅនឹងវិធានការរបស់លោក
ដែលមានចៃហាមឃាត់មិនអោយមានការរើសអើងខាងសាសនាក៏ប៉ុន្តែខាងអ្នកគ្រប់គ្រងវិញរួមទាំងលោកដូណាល់ត្រាំខ្លួនឯងផ្ទាល់បានឆ្លោតការពីថាក្រិតរបស់លោកមិនមានអត្តន័យហាមឃាត់អ្នកកាន់សាសនាឥស្លាមនោះទេហើយលោកបានស្ដីបន្ទោសដល់អ្នកកសែតថាជាអ្នកចប់ខ្សែបំភ្លឺធ្វើឲ្យសាធារណជនមើលឃើញថាវិធានការរបស់លោកគឺជាការដាក់បំរាមលើអ្នកកាន់សាសនាឥស្លាម ជាការពិតបើសិនជាគេពិនិត្យមើលទៅលើខ្លឹមសារនៃក្រឹត្យដែលលោកដូណាល់ត្រាំបានចោទទៅលើខាកាប្រទេសសក់គេមិនឃើញមានត្រង់ចំណុចណាដែលនិយាយអំពីការហាមឃាត់អ្នកកាន់សាសនាឥស្លាមនោះទេតែជាបំរាមទៅលើពលរដ្ឋដែលមកពីប្រទេសចំនួន7គឺសេរីអ៊ីរ៉ង់អ៊ីរ៉ាក់យេម៉ែនលីប៊ីស៊ូដង់និងសូម៉ាលីហើយការពិភាក្សាកន្លងមកគឺឃើញថាតុលាការកំពូលអាមេរិកធ្លាប់បានចេញសេចក្តីសម្រេចជាច្រើនរួមមកហើយ ដោយផ្អែកលើជាសាសឬក៏ប្រទេសរួមមានដូចជាបំរាមឬអន្តរប្រវេសន៍ចិននៅក្នុងអំឡុងឆ្នាំ1850ឬ60ឆ្នាំគេអាចលើកឡើងនូវតិលហេកលចម្បងចំនួន2ដើម្បីការពារក្រឹត្យរបស់លោកដូណាល់ត្រាំនៅពេលនេះទី1គេឃើញថាប្រទេសទាំង7ដែលមានចែកនៅក្នុងក្រឹត្យនេះ ថ្មីៗតែមានប្រជាជនភាគច្រើនកាន់សាសនាអ៊ីស្លាមក៏ប៉ុន្តែក៏មានដែរអ្នកកាន់សាសនាផ្សេងហើយរាល់អ្នកណាក៏ដោយដែលកាន់លិខិតឆ្លងដែនមកពីប្រទេសទាំងនេះបើទោះបីជាកាន់សាសនាអ្វីក៏ដោយគឺសុទ្ធតែស្ថិតនៅក្នុងវិសាលភាពនៃបំរាមនៅក្នុងក្រឹត្យនេះទាំងអស់ចំណុចទី2គេគួរធ្វើការកត់សម្គាល់ថាមានប្រទេសជាច្រើនផ្សេងទៀតដែលមានប្រជាជនភាគច្រើនកាន់សាសនាអ៊ីស្លាមដែរនោះមិនត្រូវបានរាប់បញ្ចូលនៅក្នុងបំរាម
ក៏ប៉ុន្តែនេះច្បាប់ជាច្រើនមិនលើកឡើងថានៅក្នុងការកំណត់ភាពស្របច្បាប់នៃក្រឹត្យរបស់ប្រធានាធិបតីចៅក្រមមិនធ្វើការពិនិត្យមើលតែទៅលើពាក្យសម្ដីដែលសរសេរនៅលើក្រដាសតែប៉ុណ្ណោះទេក៏ប៉ុន្តែអាចធ្វើការពិនិត្យមើលទៅលើភស្តុតាងផ្សេងទៀតដែលអាចជាកត្តាកំណត់អំពីស្មារតីនៃក្រឹត្យព្រមទាំងចេតនារបស់អ្នកចេញក្រឹត្យនៅត្រង់ចំណុចនេះសេចក្តីថ្លែងការណ៍មួយចំនួនរបស់លោកដូណាល់ត្រាំនីតិកន្លងមកអាចន
ប្រកាសយ៉ាងច្បាស់ថាលោកនឹងហាមឃាត់អ្នកកាន់សាសនាអ៊ីស្លាមទាំងអស់មិនឲ្យចូលក្នុងទឹកដីអាមេរិកហើយលើកពីនេះទៅទៀតការពីថ្ងៃសុក្រថ្ងៃដែលលោកចេញបំរាមលោកជូនអន្តរប្រទេសមកពីប្រទេសកាន់សាសនាអ៊ីស្លាមទាំង 7
Lúc Donald Trump, bạn đọc bọt sầm phía đó vào chủ Christian mũi, đại lúc bạn lực láng thả lúc nâng phước ca lực lên đòi nẹ căn Christasana mô bí bởi tế tăng này. Cả hàm khót nẹ căn sạc sạc mũi, hỏi lực lên đòi nẹ căn sạc sạc mũi tiết bản này. Án nhân trời trời trăm cầm nọ thả cứ chìa cả rực án căn sạc sạc đại rùm lúc lừa rớt thông bộ nình. Kế cơ ách phước ca có sầm cột phòng này, tôi lúc tiết xin lấy vào lúc Rudy Giuliani ở đất áp hiệp bà Cộng New York, hay bà chạm bán cứ chìa tiết trở xa rồi mà lực Donald Trump. កាលពីថ្ងៃសៅរ៍មួយថ្ងៃក្រោយលោកដូណាល់ត្រាំចុះហត្ថលេខាលើក្រិតហាមឃាត់ជនអន្តរប្រទេសលោកជូលៀននេះបានប្រាប់ទូរទស្សន៍ Fox News ថាការពីដំបងឡើយលោកដូណាល់ត្រាំបានប្រាប់លោកច្បាស់ច្បាស់ថាគោលដៅគឺធ្វើយ៉ាងណាហាមអ្នកកាន់សាសនាអ៊ីស្លាមក៏ប៉ុន្តែគ្រាន់តែត្រូវរកវិធីធ្វើយ៉ាងណាឲ្យបំរាមនេះមានភាពស្របច្បាប់ហើយដូច្នេះបានជាលោករៀបចំក្រុមការងារមួយដែលមានតំណែងជំនាញច្បាប់ផងដើម្បីសិក្សាលម្អិតហើយបានសម្រេចមិននិយាយអំពីសាសនានៅក្នុងករណីនេះ ទាំងអស់នេះអាចនឹងឲ្យគេទីសេចក្តីសន្និដ្ឋានបានថាផ្ទុយទៅបាត់តែពាក្យសម្ដីសរសេរនៅក្នុងក្រឹតមិននិយាយដល់សាសនាដើម្បីកុំឲ្យផ្ទុយនឹងរដ្ឋធម្មនុញ្ញក៏ប៉ុន្តែចេតនានិងស្មារតីពុតប្រកបនៃក្រឹតនេះគឺក្នុងគោលដៅហាមឃាត់អ្នកកាន់សាសនាអ៊ីស្លាម វិទ្យុបារាំងអន្តរជាតិ RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹកទេសនាសាព័ត៌មាននៅក្នុងនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់សុនមេសាសូមអញ្ជើញស្ដាប់ នៅថ្ងៃទី1កុម្ភៈនេះកាសែតបានចាប់អារម្មណ៍ទៅលើប្រធានបទកម្ដៅនយោបាយនៅកម្ពុជាកាសែតភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងពីជួចំកណ្ដាលតំបន់មកថាលោកហ៊ុនសែនគម្រាមធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយហាមអ្នកទោសធ្វើប្រធានកាសែតបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងកាលពីថ្ងៃម្សិលមិញទៅកាន់សមាជិកសភាគណៈបកប្រជាជនកម្ពុជាត្រូវចាំបាច់ធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដែលនឹងម
បានធ្វើពេលការបោះឆ្នោតទៅលើវិសោធនកម្មលុបចោលតំណែងលោកកឹមសុខាប្រធានតំណាងរាជភិយតិចនៅក្នុងសភាដែលមានឋានៈស្មើនាយករដ្ឋមន្ត្រីបាទតាមសំណេររបស់ភ្នំពេញប៉ោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យតំណែងរាជគណៈបកប្រជាជនកម្ពុជាធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដើម្បីរៀបរៀងអ្នកដែលមានទោសមិនអាចឲ្យធ្វើប្រធានគណៈបកនយោបាយកសាន្តភ្នំពេញប៉ោះបានដកស្រង់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីថា ត្រូវចាំបាច់ធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបញ្ញុបាយក៏ត្រូវតែធ្វើវិសោធនកម្ម50មួយដាក់ថាអ្នកដែលមានទោសអត់មានសិទ្ធិធ្វើជាប្រធានគណៈបញ្ញុបាយដាក់ទៅខ្ញុំមានសំណូមពរធ្វើអាហ្នឹងដើម្បីឲ្យវាអស់សិទ្ធិទៅតែម្ដងព្រោះអ្នកឯងកំពុងតែជាប់ទោសមកធ្វើប៉ះអីតែសិទ្ធិបោះឆ្នោតមិនមានផងចូលមកតែកុំភ្លេចក្នុងវ័យទាល់តែបានសូមបញ្ជាក់ តើតោងនឹងចំណុចវិសោធនកម្មនេះលោកសុនឆៃប្រធានក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាការធ្វើវិសោធនកម្មណាមួយដែលប៉ះពាល់ទៅដល់ប្រយោជន៍ជាតិគណៈបក្សសង្គ្រោះជាតិនឹងមិនចូលរួមសម័យប្រជុំនោះជាដាច់ខាតដែលឡែកកាសែតខ្មែរថែមវិញបានដាក់ចំណងជើងពីជួរធំជាងគេចំកណ្ដាលទំព័រមុខដែលថាលោកហ៊ុនសែនស្នើតុលាការទទួលទីស្នាក់ការគណៈបក្សប្រឆាំងនិងស្នើច្បាប់រៀបរៀងបន្តធ្វើជាប្រធាន អមជាមួយរូបភាពលោកនាយករដ្ឋមន្ត្រីដែលថ្លែងនៅក្នុងកិច្ចប្រជុំវិសាមញ្ញរបស់សភាកាសែតបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសស្នើឲ្យតុលាការរឹបអូសទីស្នាក់ការកណ្ដាលរបស់គណៈបក្សសង្គ្រោះជាតិនិងទ្រព្យសម្បត្តិផ្សេងទៀតរបស់លោកសំរង្ស៊ីប្រសិនបើរកឃើញថាមានដឹកនាំគណៈបក្សប្រជាធិបតេយ្យរូបនេះមានទោសពីបទបរិហាកេរ្តិ៍ជាសាធារណៈនៅក្នុងបណ្ដឹងចុងក្រោយរបស់លោកដែលទាមទារសំណងជាមួយច
ជនដែលមានទោសពលគឺលោកសំរងស៊ីមិនឲ្យបន្តធ្វើជាប្រធានគណៈបកនយោបាយបានថែមទៀតផង កាសែតខ្មែរថែមបានរាយការណ៍ថាដោយមិនអាចបន្តទ្រាំនឹងសម្ដីវាយប្រហារជាច្រើនលើករបស់លោកសំរងស៊ីចំពោះខ្លួននិងគណៈបកប្រជាជនកម្ពុជា
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានយកឱកាសកិច្ចប្រជុំថ្ងៃម្សិលមិញថ្លែងសារព្រមានខ្លាំងៗនឹងធ្ងន់ធ្ងរថាលោករងចាំឲ្យតែសារក្រមចូលជាស្ថាពរលោកនឹងឲ្យមេធាវីសុំទៅតុលាការចេញដីកាដាក់សារការពារនិងបង្កក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនៅក្នុងប្រទេសទាំងប៉ុន្មានរួមទាំងទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិផងដែរដើម្បីដាក់លក់លៃឡុងហើយនេះគឺជាការប្រមានមួយទៅដល់លោកសំរងស៊ី កាសែតខ្មែរថែមក៏បានដកស្រង់ប្រសាសន៍លោកសំរងស៊ីដែលបង្ហោះទៅលើ គូបញ្ជាផងដែលថាជំនវិញសំណុំរឿងបរិហាគេចុងក្រោយប្រឆាំងនឹងលោកសំរងស៊ីនោះព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានហៅសួរនាំលោកគីតិចមេធាវីការពារក្តីរបស់លោកនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី 26 មករាហើយក៏គ្រូនឹងក៏ហៅមេធាវីការពារលោកសំរងស៊ីចូលទៅបំភ្លឺនៅថ្ងៃទី 4 កុម្ភៈផងដែរ ដែលឡែកកាសែតខេមបូឌៀដេលីវិនរឿងធំធំរបស់ខ្លួននៅថ្ងៃនេះសិតតែជឿរឿងនយោបាយរឿងធំជាងគេគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំព្រៀមកំហែងទ្រព្យសម្បត្តិរបស់គណៈបក្សសង្គ្រោះជាតិនិងតំណែងលោកសំរងស៊ី កាសែតបានរាយការណ៍ថានៅក្នុងអំឡុងសន្តរកថានៅរដ្ឋសភាកាលពីថ្ងៃម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានតម្រង់គោលដៅទៅរកទ្រព្យសម្បត្តិរបស់លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិនិងតំណែងរបស់លោកសំរងស៊ីជាប្រធាននៅក្នុងគណៈបកដោយនៅក្នុងនោះរួមទាំងការគម្រាមបញ្ជាឲ្យតុលាការលក់លែងឡុងទីស្នាក់ការកណ្ដាលរបស់គណៈបក្សសង្គ្រោះជាតិផងដែរមិនខុសពីកាសែតតាមប្រមាណនោះទេរដ្ឋសម័យកម្ពុជានៅថ្ងៃនេះ
កាសែតបានរាយការណ៍ថានាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានអះអាងជាសាធារណៈអំពីបំណងនិងស្នើសុំបង្កក់ទ្រព្យសម្បត្តិលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដូចជាទីស្នាក់ការកណ្ដាលគណៈបកនៅសង្កាត់ចក្រអង្រែលើនិងដីមួយចំនួនទៀតនៅខេត្តព្រះសីហនុដើម្បីលក់ឡៃឡុងសងជំងឺចិត្តរបស់លោកពីបាត់បរិហាកេរ្តិ៍ធ្វើឲ្យខូចកិត្តិយសថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជា យើងបាត់បញ្ចប់ទស្សនកិច្ចសារព័ត៌មានជាមួយនឹងកាសែតកម្ពុជាថ្មីកាសែតបានដាក់ចំណងជើងពីរជួរថាសម្រេចដាច់ជួរប្រកាសថាលើកនេះប្តឹងលោកសំរងស៊ីទារសំណងជំងឺចិត្តមែនតែនមិនមែនលេងលេងទេកាសែតបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនឹងទារសំណងជំងឺចិត្តពីលោកសំរងស៊ីចំនួន1លានដុល្លារពីបាត់បរិហាកេហើយសំណងនេះលោកនាយករដ្ឋមន្ត្រីនឹងយកទៅសាងសង់ផ្ទះជូនជនពិការ អ្នកវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានជូនមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនឹងមកពីនឹងសំសុំនេះទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណរ៉ូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផ
RFI ជាធម្មរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFI 92 MHz នៅភ្នំពេញនិងសៀមរាបនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង